បាទអនុញ្ញាតគោរពសួស្តីដល់បងប្អូនប្រុសស្រីនៅត្រូវកាត់រថយន្តជិះមុនចូលឆ្នាំបងប្អូនយើងឥឡូវកាត់បានមួយហើយបងប្អូនណាបាទផ្លាកលេខ 2W QR code នេះ QR code បងប្អូនយើងបាទនេះ QR code ហើយឡាននេះអាចជិះបានចូលឆ្នាំនេះបងប្អូនណាសាច់ធៀមសបកសបកវានៅប៉ុណ្ណេះហើយបងប្អូនមើលឌីប៉ាវានៅប៉ុណ្ណឹងហើយកង់យ៉ាន់អីក៏ក្រិនណាបងប្អូនហើយសបកនេះក៏នៅស្អាតនៅជិះបានទៀតបងប្អូនយើងនេះសារវាប្រឡាក់ដីហើយយ៉ាន់ក៏នៅស្អាតដែរយ៉ាន់នៅស្អាតបងប្អូនអញ្ចឹងយើងលេងត្រឡោកអីហើយត្រឡោកអីយើងលេងហើយត្រឡោកកញ្ចក់ដមីភ្លៀងមានផ្លូវដមីផងហើយរត់ទឹកភ្លៀងរបានទឹកភ្លៀងអ៊ីណុកជុំមកលេងហើយបងប្អូនយើងយើងឡាននេះបងប្អូនមើលមកជុំសិនណាចាំមើលមកជុំសិនបងប្អូនយើងនេះវា RAV4 ឆ្នាំ01 full RAV4 ឆ្នាំ01 full បងប្អូនយើង full ហើយដៃឯងយើងដាក់ឲ្យយើងលេងអស់ហើយលេងអស់ហើយមកជុំគ្រឿងក្រៅយើងលេងអស់ហើយហើយយ៉ាងនេះក៏យើងយើងស្អាតគូសមហើយសម្បកអីក៏យើងអាចទទួលយកបានដែរប៉ុណ្ណេះអាចជីបានសម្រាប់ចូលឆ្នាំថ្មីហើយអញ្ចឹងយើងមើលមកជុំសិនទៅបាទមើលមកជុំមើលមកជុំសិនណាបងប្អូនយើងហើយគុជជាគុជយើងរួចហើយយើងទៅឡើងរួចហើយគុជយើងទៅឡើងខ្ញុំទៅឡើងផ្ទាល់លេគុជទៅឡើងហើយហើយនឹង Android និយាយ Android នៅក្នុងនោះខ្ញុំទៅឡើងហើយដែរនឹងយើងមើលមកជុំសិនមើលភិនភាពវាមកជុំសិនបាទមើលភិនភាពវាមកជុំសិនហើយ UV យើងបិទហើយហើយបិទវាមិនបានស្អាតយើងមានរបបលបាញ់ខ្លះខ្លះយើងកាត់មកវាគេបិទមកអញ្ចឹងណាយើងមើលគ្រឿងក្នុងបងប្អូនយើងមើលក្នុងសាច់ជឿវានៅប៉ុណ្ណេះបងប្អូនណាមកសាច់ជឿវាទ្វានៅប៉ុណ្ណេះបងប្អូនមើលលំអិតបងប្អូនយើងមើលលំអិតហើយកៅអីស្បែកដេបងប្អូនណាបាទនេះកៅអីនេះកៅអីស៊ីនវាទេបងប្អូនយើងកៅអីស៊ីនវាប្រភេទ RAV4 កៅអីអញ្ចឹងហើយនេះ full បងប្អូនយើងអានេះ full full option នេះយើងបើកដបូលដបូលបើកនេះណាបាទដបូលបើកហើយនេះ Android នេះ Android ហើយស្រេចហើយយើងទៅឡើងហើយស្រេចខ្ញុំសិនជាអីមកអេបងប្អូនយើងសិនជានេះគ្រឿងជឿវានៅប៉ុណ្ណឹងគ្រឿងជឿហើយកម្រាលវាប្រភេទ VIP បងប្អូនយើងបាទ VIP កម្រាល VIP ស្រេចនេះនេះដៃចកោតហើយនៅអេមកបងប្អូនយើងគ្រឿងក្រមនៅអេមកយើងគ្រឿងក្រមវិញអេហ្មងហើយម៉ាស៊ីនវិញមិននិយាយហើយយើងមើលម៉ាស៊ីនមើលប្លុកម៉ាស៊ីនបន្តិចមើលប្លុកម៉ាស៊ីនបន្តិចបងប្អូនយើងត្រូវការជីចូលឆ្នាំអោះតម្លៃមិនថ្លៃមកទេបងប្អូនយើងអាចទទួលយកបានទេសម្រាប់បងប្អូនអ្នកជិះបើអ្នកកក់ជេពិបាកបន្តិចអ្នកកអ្នកកក់ជេបើជាមិនសូវត្រូវមកទេតម្លៃមកអ្នកជិះត្រូវបងប្អូនអ្នកជិះល្អហើយម៉ាស៊ីននៅល្អឡាននេះម៉ាស៊ីនល្អស៊ីននៅចិនចេញទឹកបងប្អូនចិនចេញទឹកច្រូចបាទហើយបើអ្នកកក់ជេដាក់តម្លៃសាងឲ្យបងប្អូនកក់ជេត្រូវការអាចតម្លៃសាងឲ្យបានបើបងប្អូននេះជិះហើយបើមើលបានហើយនេះពន្ធវាថោកទេហើយស៊ីសាំងតិចពន្ធថោកហ្នឹងបងប្អូនណាបាទនេះពន្ធវានេះ100,000ហើយពន្ធផ្លូវពន្ធអីមកកំ pl បាទឯកសារគ្រប់មិនឯកសារសេះហោះហើយទេណាមិនមែនទេបញ្ជាឲ្យហើយបងប្អូនណាឯកសារគ្រប់នេះគ្រឿងក្នុងវានេះខាងក្រោយសាច់កាវសាច់ជឿអីនៅប៉ុណ្ណឹងបងប្អូនមើលគេបិទគេលេងស្អាតអស់ហើយយកមកខ្ញុំលេងបន្ថែមតិចទៀតទៅក៏វាឡាននេះខ្ញុំថាទុកជីខ្លួនឯងតាតែដោយសារតែយើងវាដោយការលុយទៅមើលអាផ្សេងមួយទៀតអញ្ចឹងវាខ្វះលុយបន្តិចខ្ញុំបញ្ចេញរយទៅខ្ញុំយកមកស្ឬជីខ្លួនឯងដែរឡាននេះយកទៅជីបងប្អូនណាបាទវិជាមិនយកទៅធ្វើអីទៀតទេបាទនេះមើលបាតមើលសាច់ដែកជាតិណាបងប្អូនយើងណាបាទសាច់ដែកនៅស្អាតមើលហើយបងប្អូនយើងអញ្ចឹងបងប្អូនត្រូវការអាចតាក់ទងមកបានតម្លៃសមរម្យអាចទទួលយកបាន តម្លៃសមរម្យឲ្យទទួលយកបានអញ្ចឹងចូលឆ្នាំសម្រាប់រដូវកូលរដូវកាលចូលឆ្នាំថ្មីនេះបងប្អូនយើងអាចតាក់ទងមកបានអរគុណច្រើនឲ្យបាយ។